ពលរដ្ឋនៅក្នុងខេត្តបសេនុជាថាចំណីអាហារគ្មានគុណភាពនិងលេសារធាតុគីមីកំពង់វីលុកនៅក្នុងខេត្តនេះប៉ុន្តែកម្មកងត្រួតអត់មានវិធីនានាការ ក្រុមប្រជាពលរដ្ឋនៃក្រុងបសេនុពេលនេះបានត្អូញត្អែរចំពោះទំនិញខូចគុណភាពនិងមានលាយសារធាតុគីមីពីប្រទេសថៃមានដូចជាស្លាប់មាន់ជង្គង់មាន់និងប្រហិតជាដើមកំពុងតែវាលោកទីផ្សារនិងស្ទើរគ្រប់ច្រកល្ហកក្នុងខេត្តជាប់សមុទ្រមួយនេះចំណែកមន្ត្រីជំនាញកម្មគ្រប់គ្រងហាក់ដូចជាពុំមានចំណាត់ការអ្វីឡើយ តាមសេចក្តីរាយការណ៍ថាប្រហិតស្លាប់មាន់ជង្គង់មាន់ដល់គ្រោះថ្នាក់ទាំងនោះត្រូវបានគេដាក់លក់ជាសាធារណៈប៉ុន្តែគេមិនដែលឃើញក្រុមមន្ត្រីកម្មគ្រប់គ្រងចុះត្រួតពិនិត្យឬក៏ចាត់វិធានការអ្វីឡើយដែលវាត្រូវបានគេនិយាយថាប្រៀបបានទៅនឹងការអនុញ្ញាតឲ្យមានការបំផ្លាញសុខភាពប្រជាពលរដ្ឋខ្មែរដោយរលូន ចំណែកបញ្ហាខាងលើនេះលោកជាបិចអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តបសេនុបានថ្លែងទទួលស្គាល់ថាចំណីអាហារទាំងនោះពិតជាមានដាក់លក់នៅក្នុងទីផ្សារខេត្តបសេនុមែនតែចំពោះការនាំចូលតាមទ្រង់ទ្រាយយ៉ាងណានោះលោកពុំទាន់ដឹងទេយ៉ាងណាក៏ដោយលោកថានឹងធ្វើរបាយការណ៍ជូនថ្នាក់លើដើម្បីឆ្លងយោបល់សុំការត្រួតពិនិត្យ គុំជាថាយងតាមរបាយការណ៍របស់ក្រសួងសុខាភិបាលកាលពីពេលកន្លងទៅបានរកឃើញថាក្នុងចំណោមពលរដ្ឋខ្មែរដែលមានជំងឺក្នុងនោះពី15ទៅ20%មានបញ្ហាក្រពះពោះវៀនដែលគេជឿថាផ្ដើមចេញពីអាហារដែលគ្មានគុណភាពនិងលាយនៅសារធាតុគីមីទាំងនោះ